OK ជំរាបសួរក៏ដូចជាសួស្តីអ្នកគ្នាវិលត្រឡប់មក channel ខ្ញុំ RNG 444ហ្នឹងអ្នកគ្នាមុននឹងឈានទៅដល់ការប្រាប់ពីវិធីយក skin ម៉ូតូនិង skin ថតយោងហ្នឹងហើយអ្នកគ្នាកុំភ្លេចចុច like ចុច subscribe អ្នកមួយផងអ្នកគ្នាអរគុណទុកជាមុនអ្នកគ្នាហ្នឹងហើយជួយម្នាក់មួយទៅអ្នកគ្នាខ្មែរដូចគ្នាទេហ្នឹងហើយកុំប្រកែកប្រកាន់គ្នាអីយើងខ្មែរដូចគ្នាហ្នឹងហើយឥឡូវចូលកាន់ការប្រាប់មកគ្នាហ្នឹងហើយកុំទៅប៉ែពេកហ្នឹងហើយ នឹងហើយឡាហូតចប់បណ្ដោយនេះគ្នានេះកន្លែងនេះអ្នកគ្នាហ្នឹងហើយគេតម្រូវឲ្យអ្នកគ្នាលេងវគ្គ CPS ឬក៏វគ្គ BR rank អ្នកគ្នាហ្នឹងហើយឲ្យចំនួនឲ្យបាន10 10នាទីអ្នកគ្នាហ្នឹងហើយឯកន្លែងខាងក្រោមនេះគេឲ្យអ្នកគ្នាលេងវគ្គ BR ឬក៏វគ្គ CPS ចំនួន30នាទីណាអ្នកគ្នានឹងទទួលបាន skin ម៉ូតូយ៉ាងស្រស់ស្អាតផងមែនតើអ្នកគ្នាហ្នឹងហើយកប់សេរីអ្នកគ្នារួមឲ្យរបស់ free ហ្នឹងហើយខ្ញុំចូលចិត្តណាហ្នឹងហើយហើយនឹង skin ដាវអីច្រឡំអ្នកគ្នា skin ហ្នឹងហើយត្រូវ skin ដាវនេះស្អាតឡើងតែណាយ៉ាងកន្លែង skin ដាវនេះគេឲ្យអ្នកគ្នាលេង60នាទីហ្នឹងហើយទទួលបាន skin ដាវយ៉ាងស្រស់ស្អាតហ្នឹងហើយហើយអ្នកគ្នាវីដេអូខ្ញុំមានប៉ុណ្ណឹងណាកុំភ្លេចចុច like subscribe ម្នាក់មួយផងណាគ្នាbye bye គ្នាជួបគ្នាវីដេអូក្រោយ។